Hello អរប្រូទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកទាំងអស់គ្នាថ្ងៃនេះដោយសារតែខ្ញុំមិនទាន់រក topic នៅវីដេអូថ្មីបានអញ្ចឹងខ្ញុំសម្រេចចិត្តធ្វើវីដេអូមួយនេះសិនកុំឲ្យស្ងាត់ channel ខ្ញុំចង់ព្យាយាមបង្ហោះវីដេអូជារាល់ថ្ងៃអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូពីរបៀបផ្គុំស្កោយកកីឡាករកំពូលស្ពីតរបស់ Chelsea ម្នាក់អញ្ចឹងអ្នកទាំងអស់គ្នាចឹងខ្ញុំគុំស្កៅមិនដែលគុំយកបាល់ខ្មៅទេអ្នកនរគ្នាភ្នាក់ច្រើនខ្ញុំគុំយកតែបាល់សម្រិតតែប៉ុណ្ណោះចឹងអ្នកនរគ្នាប្រកាសជាចង់ដឹងហើយថាជាកីឡាករមួយរូបណានិយាយជាត្រុសទៅកីឡាករម្នាក់នេះគឺបយ័នម្នាក់គាត់ចង់បានវិឆេលស៊ីណាស់ខ្ញុំក៏មិនលាក់យូរដែរកីឡាករម្នាក់នេះគឺកីឡាករ Hobson Odoi បាទកីឡាករម្នាក់នេះគឺជាយុវជនបាល់ទាត់អង់គ្លេសបាទដែលគាត់មានកម្ពស់រហូតដល់ 1.82 ហើយជំនាញជើងស្ដាំហើយ level របស់គាត់នឹងគឺរហូតដល់85ឯណោះអ្នកទាំងអស់គ្នាគឺខ្ពស់មែនតើហើយចំណែកឯ player ability របស់គាត់បាទគឺខ្ញុំឃើញថា speed គាត់ល្អមែនតើអញ្ចឹងបើយើង up គាត់ឲ្យមិនទៅគឺ speed គាត់ឡើងដល់កៅហើយអញ្ចឹងគាត់ពិតជាល្អណាស់អ្នកទាំងអស់គ្នាហើយគាត់ក៏មាន skill cross over turn នៅ Malaysia ដែរបាទអញ្ចឹងកីឡាករ Hobson Odoi នេះគឺខ្ញុំចូលចិត្តគាត់ហើយអ្នកទាំងអស់គ្នាបើជា fan Chelsea ក៏ជាស្គាល់គាត់ហើយព្រោះ Chelsea គាត់អាចជា key player អនាគតកីឡាករវ័យក្មេង for Chelsea ហើយបាទអញ្ចឹងយើងកុំចាំយូរតោះយើងទៅផ្គុំ scout របស់អ្នកគ្នាអញ្ចឹងដើម្បីយកគាត់បានអ្នកទាំងអស់គ្នាត្រូវមាន scout កាយ3 Longdong FC ឬក៏យើងអាចហៅថា Chelsea FC ហើយ scout មួយទៀតដែលផ្គុំយកគាត់ direct បានគឺយើងត្រូវការ scout កាយ1ក៏បានឬ scout កាយ2ក៏បានគឺអត់បញ្ហាទេដោយសារតែគាត់ជាបាសម្រិតអញ្ចឹងអត់ទាមទារយកកាយ3ដូចគ្នាទេបាទអញ្ចឹងខ្ញុំមាន scout កាយ2ច្រើនអញ្ចឹងដើម្បីផ្គុំយកគាត់បានអ្នកនរគ្នាត្រូវយក scout មួយដែលមានឈ្មោះថា tripling ពី scout នេះឯងអញ្ចឹងអ្នកនរគ្នាចុចលើហ្នឹងមកយើងប្រើ12 scout វាយើងអាចយកគាត់បានហើយអ្នកនរគ្នាបាទឃើញថាជាក់ស្ដែងឥឡូវយើងមានគាត់ហើយអ្នកនរគ្នាអញ្ចឹងខ្ញុំចាំយូរតោះយើងសាញគាត់ទាំងអស់គ្នាអ្នកនរគ្នាបាទបន្ទាប់មកយើងចុចយកតែម្ដងបាទគឺយើងបានគាត់ហើយអ្នកនរគ្នាគឺកន្លែង option អូដូហើយបាទអញ្ចឹងយើងកុំចាំយូរតោះយើងទៅ train គាត់ទាំងអស់គ្នាឲ្យទៅ level មិនតែម្ដងចាំមើលតើ player ability គាត់ឡើងដល់ប៉ុណ្ណាតោះយើងទៅ train គាត់ទាំងអស់គ្នាអ្នកនរគ្នាអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំនឹងធ្វើការ train គាត់តែម្ដង 6 and a half hours later បាទអូខេអ្នកទាំងអស់គ្នាឥឡូវ level មិចគាត់គឺ85លើ85តែម្ដងគឺគាត់មាន rating គឺ85តែម្ដងអ្នកទាំងអស់គ្នាបាទល្អមែនតើអញ្ចឹងតោះយើងកុំចាំយូរយើងទៅមើល player ability របស់គាត់តើកើតដល់កម្រិតណាខ្លះអូខេអ្នកនរគ្នាអញ្ចឹងយើងចូលមកមើល player ability របស់គាត់បាទឃើញថាអូប្រែពណ៌ច្រើនណាស់បាទឃើញថា tripling របស់គាត់ឡើងដល់កម្រិត3តងគឺ85ហើយអ្វីផ្សេងផ្សេងគឺមិនត្រូវជាប្រែព្រោះខ្លាំងអូហូអ្នកទាំងអស់គ្នាកប់សេរីតែម្ដងបាទគឺ speed បាទ speed និង explosive power របស់គាត់គឺឡើងកប់តែម្ដងបាទគឺ98អ្នកនរគ្នាលឿនមែនតើណាមិនមែនលុំលុំទេបាទប៉ុតជាកីឡាករកំពូល speed មែនតើបាទអញ្ចឹងថ្ងៃនេះវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេគឺ scout គុំយកកីឡាករ option អូដ្រយបាទអញ្ចឹងចប់ក៏សូមអភ័យទោសចំពោះអ្នកសំឡងពោឲ្យខ្ញុំគុំយកកីឡាករ Kubo បាទគឺថា scout គាត់ឡើងឡើងថ្លៃពេកខ្ញុំពិបាកការដេញថ្លៃយកគាត់មែនតើគឺខ្ញុំជាយាមដែរហើយ scout ណាមួយ scout ក្រុមរបស់
គូបោបច្ចុប្បន្ននេះគឺអេស៊ីតូសូនឹងគឺអត់ត្រូវចាញ់មានទេអញ្ចឹងពិបាកមែនតើក្នុងការយកគាត់ចូលសូមអធិស្ឋានវីដេអូនេះខ្ញុំនឹងព្យាយាមធ្វើឲ្យបានបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយសង្ឃឹមថាចូលចិត្តនៅវីដេអូមួយនេះហើយបន្តការគ្រប់គ្រងមកខ្ញុំដោយចុចប៊ូតុង Like ហើយ Comment នៅអ្វីដែលចង់ឃើញបន្តហើយអ្វីដែលផ្សេងកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងផងអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលា